បងប្អូនព្រះមុខអ៊ីស្លាមជាទីគោរពរាប់អានអស្សឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡោហ៊ីវ៉ាបារកាតុនឹងសូមបន្តមេរៀនរបស់យើងនៅក្នុងគីតាបតៅហ៊ីដគឺជំពូកទី11អលបាប៊ូអលហាឌីអាសរបាបទី11នៅក្នុងគីតាបតៅហ៊ីដដែលនិយាយអំពីបាប៊ូឡាយុហ្បាហ៍លិលឡាហ៊ីប៊ីម៉ាកានយុហ្បាហ៍ហ្វីហ៊ីលិហ្គៃរិលឡាហ៍អញ្ចឹងនៅក្នុងបាបនេះដែរគឺនិយាយអំពីការសម្លេះសត្វអញ្ចឹងនៅក្នុងបាបនេះចង់និយាយការហាមឃាត់អំពីការសម្លេះសត្វដើម្បីអល់ឡោះស៊ុបហានាហ៊ូវតាអាឡានៅកន្លែងដែលគេសម្លេះសត្វគូបំណងផ្សេងយ៉ាងនេះលីហ្គៃរិលឡាហ៍ក្រៅពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអញ្ចឹងគឺបាបនេះគឺចង់បញ្ជាក់ថាមិនត្រូវបានគេអនុញ្ញាតណានៅក្នុងសាសនាអ៊ីស្លាមគឺមិនអនុញ្ញាតឲ្យយើងទៅសម្លេះកូរបានសម្លេះសត្វបូជាសត្វដើម្បីអល់ឡោះស៊ុបហានាហ៊ូវតាអាឡានៅកន្លែងដែលគេសម្លេះសត្វដើម្បីដាក់ជូនចាស់ផ្សេងក្រៅពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាដោយសារមូលហេតុដែលនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហាមកន្លែងនេះគឺដើម្បីសិដុហ្សារីអះអលមុហ្វឌីយ៉ាអ៊ីឡាហ្សាបហ៊ីលីហ្គៃរិលឡាហ៍ដើម្បីបិទមធ្យោបាយដែលនាំឲ្យធ្លាក់ទៅក្នុងប្រការឈិរិកឬក៏ធ្លាក់ក្នុងប្រការដែលនាំឲ្យប្រការនោះធ្លាក់ទៅក្នុងប្រការដែលគេសម្លេះដើម្បីដាក់គោរពម្ចាស់ផ្សេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាដូច្នេះប្រការទាំងអស់នោះវាជាប្រការដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហាមឃាត់អញ្ចឹងប្រការដែលហ្សាបះការសម្លេះសត្វដើម្បីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាវាគឺជាអ៊ីបាដាតដូច្នេះអ៊ីបាដាតយើងមិនអាចដាក់ជូនទៅម្ចាស់ណាផ្សេងក្រៅពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានឡើយដូច្នេះហើយបានរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហាមឃាត់អ៊ូម៉ាត់មិនឲ្យសម្បាសយ៉ាងនៅពេលដែលថ្ងៃរះថ្ងៃដែលកំពុងតែរះនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហាមមិនឲ្យយើងសម្បាសយ៉ាងដោយសារខ្លាចថាវគ្គនោះគឺជាវគ្គដែលពួកមុស្រិគីនពួកគេស៊ូជូតគោរពទៅចំពោះព្រះអាទិត្យដូច្នេះហើយបានសាសនាអ៊ីស្លាមត្រូវបានហាមមិនឲ្យយើងសម្បាសយ៉ាងនៅវគ្គនោះអ្វីបើយើងសម្បាសយ៉ាងដើម្បីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាក៏ពិតមែនក៏ប៉ុន្តែនៅពេលនោះគឺជាពេលដែលរ៉ាស៊ូលឡោះសល្លឡោះអាឡាំហាមឃាត់មិនឲ្យយើងសម្បាសយ៉ាងនៅពេលដែលវគ្គដែលថ្ងៃកំពុងតែរះដោយសារបិទមធ្យោបាយមួយដែលនាំឲ្យយើងធ្លាក់ទៅក្នុងប្រការដែលឈិរិកឬក៏ប្រៀបឲ្យដូចជាមួយនឹងពួកមុស្រិគីនអញ្ចឹងធ្វើឲ្យខុសអំពីពួកមុស្រិគីនដូច្នេះដែរនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហាមមិនឲ្យយើងសម្បាសយ៉ាងនៅពេលដែលថ្ងៃកំពុងតែរៀបលិចអញ្ចឹងវគ្គទាំងអស់នេះគឺជាវគ្គដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីហាមសម្បាសយ៉ាងហាមអ៊ូម៉ាត់មិនឲ្យសម្បាសយ៉ាងនៅវគ្គដែលព្រះអាទិត្យកំពុងតែលិចដោយសារវគ្គទាំងអស់នេះគឺជាវគ្គពេលវេលាដែលពួកមុស្រិគីនពួកគេធ្វើអ៊ីបាដាតពួកគេស៊ូជូតពួកគេគោរពទៅចំពោះព្រះអាទិត្យអញ្ចឹងចង់និយាយថាហេតុអីបានគេហាមមិនឲ្យយើងទៅសម្លេះគោឬក៏សម្លេះពពែសម្លេះមាន់នៅកន្លែងដែលគេសម្លេះក្នុងនាមគោរពផ្សេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាដើម្បីហាមឃាត់យើងទាំងអស់គ្នាកុំឲ្យធ្លាក់ទៅក្នុងប្រការដែលឈិរិកឬក៏វានាំឲ្យធ្លាក់ទៅក្នុងប្រការដែលគេសម្លេះសត្វដើម្បីគោរពម្ចាស់ផ្សេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអ្វីបើយើងសម្លេះកូរបាននោះឬក៏សម្លេះសត្វនោះដើម្បីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាក៏ប៉ុន្តែយើងយកទៅសម្លេះកន្លែងដែលគេសម្លេះដើម្បីម្ចាស់ផ្សេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអញ្ចឹងហើយបានរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានហាមឃាត់អញ្ចឹងឧទាហរណ៍សម្បាសយ៉ាងណាឬក៏ឌូអាអញ្ចឹងហើយបានរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំណាហាអានឌូអាអិនដលកូបូររ៉ាស៊ូលឡោះហាមមិនឲ្យយើងទៅសុំឌូអានៅលើកូបូរយើងសុំឌូអាទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាក៏ពិតមែនក៏ប៉ុន្តែយើងទៅកន្លែងកូបូរអញ្ចឹងកន្លែងហ្នឹងដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហាមឃាត់ដោយសារការពារកុំឲ្យធ្លាក់ទៅក្នុងប្រការដែលនាំឲ្យសុំម្ចាស់ផ្សេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាក៏ដូច្នេះដែររ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហាមមិនឲ្យយើងសម្បាសយ៉ាងនៅពេលថ្ងៃកំពុងតែរះឬក៏សម្បាសយ៉ាងនៅថ្ងៃកំពុងរៀបលេខដោយសារវគ្គទាំងអស់នេះវាគឺជាវគ្គដែលពួកមុស្រិគីនធ្វើអ៊ីបាដាតកានូយ៉ាស្យូទូណាឡាហាអ៊ីនដលហ្គរូបដោយសារពួកមុស្រិគីនពួកគេធ្វើអ៊ីបាដាតនៅចំវគ្គនោះដូច្នេះហើយបានរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហាមឃាត់ចំពោះអ៊ូម៉ាត់មិនឲ្យយើងទាំងអស់គ្នា
ធ្វើដូចញ៉ាំពួកមូស្យរិគីនឡើយដូច្នេះសាសនាអ៊ីស្លាមគឺជាសាសនាដែលផ្ដល់នៅហៅថាឯករាជ្យយ៉ាងពេញលេញអំពីសាសនាផ្សេងៗអញ្ចឹងអ៊ីបាដាតរបស់យើងគឺมันអាចធ្វើឲ្យដូចឬក៏ប្រៀបប្រដូចជាមួយនឹងឧបមាផ្សេងបានឡើយអញ្ចឹងሼខរ៉ាហ៊ីម៉ាហ៊ុលឡោះគាត់បានលើកយកនៅអាយ៉ាតកូរ៉ាននៅក្នុងសូរ៉ាអតតោបាអាយ៉ាតទី108ដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានមានបន្ទូលថាវ៉ាឡាតកុមហ្វីហ៊ីអាបាដាឡាម៉ាស្ជីឌុនអ៊ុស្សិសអាឡាតក្វ៉ារហូតដល់ចាត់អាយ៉ាតនេះគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានហាមទៅចំពោះនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមិនឲ្យសម្បាយ៉ាងឡាតកុមយ៉ាងឡាទុសលីហ្វីម៉ាស្ជីដអឌឌីរ៉ារម៉ាស្ជីដអឌឌីរ៉ារអញ្ចឹងយើងដឹងហើយថាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានហាមចំពោះនប៊ីយើងមូហាម៉ាត់ក៏ដូចជាអ៊ូម៉ាត់របស់នប៊ីយើងមិនឲ្យសម្បាយ៉ាងនៅម៉ាស្ជីដឌីរ៉ារអញ្ចឹងយើងដឹងហើយម៉ាស្ជីដឌីរ៉ារម៉ាស្ជីដដែលគេសាងសង់ឡើងគោលបំណងអាក្រក់មកលើសាសនាអ៊ីស្លាមដើម្បីគោលបំណងដោយគ្មានអ៊ីខ្លោសដើម្បីគោលបំណងអ្វីផ្សេងមួយដើម្បីធ្វើបាបអ្នកអ៊ីស្លាមអញ្ចឹងមូលហេតុដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបញ្ចុះអាយ៉ាតនេះដែលអល់ឡោះស៊ុបហានតាឡាហាមមិនឲ្យនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំសម្បាយ៉ាងនៅក្នុងម៉ាស្ជីដឌីរ៉ាតនៅក្នុងទឹកដីម៉ាឌីណានោះគឺឡើងសូមលើកយកនៅគិស្សារឿងដែលកើតឡើងដែលមូលហេតុដែលអល់ឡោះស៊ុបហានតាឡាហាមមិនឲ្យនប៊ីយើងសម្បាយ៉ាងនៅម៉ាស្ជីដនោះដោយសង្ខេបយើងដឹងហើយថានៅទីនោះគឺមានបុរសម្នាក់ដែលគេឲ្យឈ្មោះថាអាបាអាមីរអល់ហ្វាស៊ីកឬក៏អាបាអាមីរអររ៉ាហ៊ីបគាត់គឺជាណាសរ៉ានីនៅក្នុងអំឡុងសម័យជាហេលីយ៉ាអញ្ចឹងគាត់គឺជាបុរសម្នាក់ដែលត្រូវបានពួកមូស្យរិគីនឬក៏អាលីម៉ាឌីណានៅពេលនោះគឺគេគោរពនិងឲ្យតម្លៃទៅចំពោះបុរសម្នាក់ដែលឈ្មោះអាមីរហើយនៅពេលដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានហិជ្រ៉ាពីទឹកដីម៉ាក់កាមកកាន់ទឹកដីម៉ាឌីណាហើយនៅពេលនោះមនុស្សដែលនៅទីនោះដែលគោរពនិងឲ្យតម្លៃគោរពតាមរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំអញ្ចឹងនៅពេលនោះបុរសម្នាក់ដែលឈ្មោះអាប៊ូអាមីរអររ៉ាហ៊ីបនោះគឺមានការច្រណែននិងឈ្នានេះនឹងខឹងសម្បាទៅចំពោះនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដោយសារគាត់គឺជាអ្នកដែលគេគោរពគឺជាអ្នកដែលគេគោរពម្នាក់នៅក្នុងទឹកដីម៉ាឌីណាអញ្ចឹងនៅពេលដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមកដល់ទឹកដីម៉ាឌីណាដែលពំនាំនៅឧបមាដែលត្រឹមត្រូវអញ្ចឹងមនុស្សជឿតាមរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំធ្វើឲ្យគាត់មានការច្រណែននិងខឹងទៅចំពោះនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំអញ្ចឹងអាប៊ូអាមីរនេះគាត់ក៏បានរៀបចំជាមួយនឹងក្រុមយ៉ាម៉ាមីនអលមូណាហ្វីគីនហ្វីលម៉ាឌីណាអាប៊ូអាមីរគាត់ដើរទៅប្រទេសសាមដើម្បីប្រមូលផ្ដុំអាហ្លីមូស្យរិគីនដើម្បីឲ្យខឹងរ៉ាស៊ូលឡោះដើម្បីឲ្យឈរនឹងឲ្យគ្រប់គ្រងគាត់ហើយនឹងខឹងរ៉ាស៊ូលឡោះនឹងធ្វើសង្គ្រាមជាមួយនឹងរ៉ាស៊ូលឡោះអញ្ចឹងនៅពេលនោះអាប៊ូអាមីរនេះគឺគាត់បានសរសេរសារមួយមកកាន់ពួកមូណាហ្វីគីនដែលនៅទឹកដីម៉ាឌីនេះនោះឲ្យសាងសង់កន្លែងមួយអានីបនូឡាណាម៉ាកានមិនអជ្លីអានជ្តមិហ្វីហ៊ីវ៉ាណាតាសាវ៉ាគាត់បានសរសេរសារមួយបញ្ជាឲ្យពួកមូណាហ្វីគីនពួកមូណាហ្វិកដែលនៅទឹកដីម៉ាឌីណានោះសាងសង់កន្លែងមួយដើម្បីពួកគេប្រមូលផ្ដុំគ្នាដើម្បីប្រមូលផ្ដុំសត្រូវរបស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលីកៃឌីដើម្បីរៀបល្បិចកលដើម្បីធ្វើបាបអ៊ីស្លាមដើម្បីធ្វើបាបនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំក៏ប៉ុន្តែពួកគេបានសាងសង់កន្លែងនោះដោយប៊ីស៊ូរ៉ាទីលម៉ាស្ជីដសាងសង់កន្លែងនោះគឺជារូបរាងជាម៉ាស្ជីដរូបរាងជាម៉ាស្ជីដហើយក្រោយមកពួកគេក៏បាននិយាយថាកន្លែងដែលគេសាងសង់នេះគឺដើម្បីផ្ដល់ជូនអ្នកដែលទន់ខ្សោយអ្នកដែលឈឺស្កាត់អ្នកដែលធ្វើដំណើរពេលយប់ច្រកភ្លៀងឬក៏រដូវរងាហ្នឹងឲ្យពួកទាំងនោះដើម្បីស្នាក់នៅណាពួកគេនេះជាលេសរបស់ពួកគេតែធៀបពិតគឺពួកគេសាងសង់កន្លែងនេះដើម្បីជាកន្លែងប្រមូលផ្ដុំរបស់សត្រូវរបស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដើម្បីធ្វើបាបទៅលើសាសនាអ៊ីស្លាមបន្ទាប់មកពួកគេក៏បានសុំឲ្យរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំទៅសម្បាយ៉ាងទីនោះពួកគេក៏បានអញ្ជើញ
Nabiយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដើម្បីឲ្យទៅសម្បាយ៉ាងនៅមស្ជីដឌីរ៉ារណាអញ្ចឹងរ៉ូស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកក៏បានសន្យាជាមួយពួកនោះថាគាត់នឹងទៅសម្បាយ៉ាងទីនោះអ៊ីនសាអល់ឡោះក៏ប៉ុន្តែរ៉ូស៊ូលឡោះក៏ថាគាត់ឥឡូវនេះកំពុងតែធ្វើដំណើរទៅកាន់សមរភូមិតាប៊ូកហើយអ៊ីនសាអល់ឡោះអ៊ីដារ៉ាណានុសលីហ្វីគាត់ថានប៊ីបានសន្យាថានៅពេលដែលពួកខ្ញុំវិលត្រឡប់មកពីសមរភូមិតាប៊ូកវិញពួកយើងនឹងទៅសម្បាយ៉ាងទីនោះនប៊ីសន្យាមួយពួកគេណាفلما رجع النبي صلى الله عليه وسلم من تبوك ولم يبقى على وصوله إلى المدينة إلا ليل أو ليلتان أتاه الوحي من السماء អញ្ចឹងនៅពេលដែលរ៉ូស៊ូលឡោះមុនដែលរ៉ូស៊ូលឡោះត្រឡប់មកពីសមរភូមិតាប៊ូកវិញមុនមកដល់ម៉ាឌីណាមួយយប់ឬក៏ពីរយប់ហ្នឹងមុនមកដល់ទឹកដីម៉ាឌីណាសល់តែមួយយប់ទៀតក៏ពីរយប់ទៀតមកដល់ទឹកដីម៉ាឌីណាអល់ឡោះស៊ុបហានាហ៊ូវតាឡាបានផ្ដល់វ៉ាហ៊ីពីលើមេឃមកប្រាប់នប៊ីថាឡាតគុមហ្វីហ៊ីអាបាដាអូនប៊ីមូហាម៉ាត់ចូលអ្នកកុំទៅសម្បាយ៉ាងនៅមស្ជីដនោះឲ្យសោះកុំទៅសម្បាយ៉ាងនៅមស្ជីដឌីរ៉ារមស្ជីដដែលគេសាងសង់ឡើងដើម្បីក្នុងគោលបំណងអាក្រក់អញ្ចឹងអល់ឡោះស៊ុបហានវតាឡាបានបកអាក្រាតអំពីគោលបំណងរបស់អាប៊ូអាមីរហើយនឹងក្រុមរបស់គាត់ដែលសាងសង់កន្លែងនោះឡើងនោះគឺមិនមែនដើម្បីគោរពនឹងអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានវតាឡាទេអ្វីបើគាត់បង្ហាញនៅរូបភាពសម្បកក្រៅល្អមែនក៏ប៉ុន្តែធាតុពិតចិត្តរបស់គេនីតរបស់គេបំណងរបស់គេនោះគឺមិនមែនសាងសង់ឡើងដើម្បីតអាប់នឹងគ្រប់ពីព្រះអល់ឡោះស៊ុបហានាហ៊ូវតាឡាទេនេះគឺអ្វីដែលរ៉ូស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានដឹងអំពីគោលបំណងម៉ាកាសិដអលខាប៊ីសាហ្វីហាដលប៊ីណាដែលអល់ឡោះស៊ុបហានាហ៊ូវតាឡាបាយណាស៊ុបហានាហ៊ូវតាឡាម៉ាកាស៊ីដហ៊ុមអលខាប៊ីសាអល់ឡោះស៊ុបហានាហ៊ូវតាឡាបានបញ្ជាក់អំពីគោលបំណងអាក្រក់របស់ពួកគេដែលបានសាងសង់មស្ជីដនេះឡើងដូច្នេះហើយបានអល់ឡោះស៊ុបហានាហ៊ូវតាឡាហាមិនឲ្យនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំសម្បាយ៉ាងនៅមស្ជីដឌីរ៉ារមស្ជីដដែលគេសាងសង់ឡើងកន្លែងដែលគេសាងសង់ឡើងនៅក្នុងបំណងអាក្រក់ដែលអត់អ៊ីខ្លាសទាំងអស់នេះគេហៅថាមស្ជីដឌីរ៉ារដូច្នេះហើយបានអល់ឡោះស៊ុបហានតាឡាហាមិនឲ្យនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំសម្បាយ៉ាងនៅមស្ជីដឌីរ៉ារមស្ជីដនោះហើយចឹងនេះគឺជាគិស្សាគេឲ្យឈ្មោះថាមស្ជីដឌីរ៉ារមស្ជីដឌីរ៉ារដែលអល់ឡោះស៊ុបហានាហ៊ូវតាឡាហាមឃាត់ចំពោះនប៊ីយើងមិនឲ្យសម្បាយ៉ាងនៅទីនោះអញ្ចឹងតកតងនៅក្នុងបែបរបស់យើងនេះគឺពាក់ព័ន្ធនៅក្នុងរឿងនេះគឺចង់និយាយថាសូម្បីតែយើងទៅសម្បាយ៉ាងដើម្បីអល់ឡោះស៊ុបហានាហ៊ូវតាឡាក៏ពិតមែនក៏ប៉ុន្តែយើងទៅសម្បាយ៉ាងនៅកន្លែងដែលមិនល្អដូច្នេះហើយសាសនាអ៊ីស្លាមត្រូវបានហាមឃាត់អំពីការធ្វើអាម៉ាល់អ៊ីបាដាតនៅកន្លែងដែលអាចធ្វើឲ្យយើងធ្លាក់ទៅក្នុងប្រការដែលឈិរិកដែលនាំឲ្យធ្លាក់ទៅក្នុងប្រការដែលអល់ឡោះស៊ុបហានាហ៊ូវតាឡាហាមឃាត់អញ្ចឹងដោយលន់បានលើកឡើងពីដើមមិញគឺហាមមិនឲ្យយើងទៅសម្លេះសត្វដើម្បីអល់ឡោះស៊ុបហានាហ៊ូវតាឡានៅកន្លែងដែលគឺសម្លេះក្នុងគោលបំណងគោរពផ្សេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាឡាហើយលើបានលើកឧទាហរណ៍ហើយអំពីការហាមឃាត់របស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមិនឲ្យយើងសម្បាយ៉ាងទៅកាន់គូបូរសំបីតែយើងសម្បាយ៉ាងដើម្បីអល់ឡោះស៊ុបហានាហ៊ូវតាឡាក៏ដោយក៏ប៉ុន្តែដែលយើងសម្បាយ៉ាងនៅកន្លែងគូបូរវាអាចនាំឲ្យយើងធ្លាក់ទៅក្នុងប្រការដែលគោរពទៅចំពោះគូបូរដែលវាខុសឆ្គងវ៉ាណាហ៊យអានិឌូអាអ៊ីនដលគូបូរហាមិនឲ្យយើងសុំដុអាចំពោះអល់ឡោះស៊ុបហានាហ៊ូវតាឡាឧទាហរណ៍អ្នកខ្លះគាត់ចង់ដុអាចំពោះអល់ឡោះស៊ុបហានាហ៊ូវតាឡាគាត់ទៅគូបូរទៅដុអានៅលើគូបូរហ្វៃបើគាត់សុំដុអាចំពោះអល់ឡោះស៊ុបហានាហ៊ូវតាឡាក៏ពិតមែនក៏ប៉ុន្តែគាត់នៅកន្លែងទៅដុអានៅគូបូរអញ្ចឹងកន្លែងនេះគឺគេត្រូវបានគេហាមឃាត់ដោយសារខ្លាចដើម្បីបិទមធ្យោបាយដែលនាំឲ្យធ្លាក់ទៅក្នុងប្រការឈិរិកដោយដែលរ៉ូស៊ូលឡោះសល្លឡោះហាមមិនឲ្យយើងសម្បាយ៉ាងនៅពេលដែលថ្ងៃរះដោយសារពួកមូស្យរីគីនវាសម្បាយ៉ាងនៅពេលដែលថ្ងៃរះហើយពួកគេសម្បាយ៉ាងនៅពេលដែលថ្ងៃលិចដូច្នេះហើយបានរ៉ូស៊ូលឡោះសល្លឡោះហាមអ្នកអ៊ីស្លាមមិនឲ្យសម្បាយ៉ាងនៅពេលដែលថ្ងៃកំពុងលិចដើម្បីហាមឃាត់មធ្យោបាយដែលធ្លាក់ទៅក្នុងប្រការគោរពអ្វីផ្សេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាឡាហើយនឹង
ធ្វើឲ្យខុសអំពីអ៊ីបាដាតរបស់ពួកអលមុស្យរីគីនចឹងលើសង្ឃឹមថាបងប្អូនមួយឥស្លាមនឹងយល់នៅមេរៀនរបស់យើងថ្ងៃនេះអញ្ចឹងនៅក្នុងបែបនេះដែរលិនបានលើកនៅអាយ៉ាតដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានមានបន្ទូលឲ្យថាឡាតាគុំហ្វីហ៊ីអាបាដាហើយមូលហេតុដែលអល់ឡោះស៊ុបហានាហាមិនឲ្យយើងនប៊ីយើងសល្លឡោះអាឡៃហ៊ីវសល្លាមសម្រាប់យ៉ាងនៅក្នុងមស្ជីដរ៉ាតគឺមូលហេតុរបស់វាដើម្បីឲ្យយើងជៀសផុតអំពីកន្លែងដែលមិនល្អកន្លែងដែលគេគោរពផ្សេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាឬជាកន្លែងដែលគេធ្វើឡើងដើម្បីបំណងអាក្រក់អញ្ចឹងនៅក្នុងបែបនេះដែរគឺមានហាឌីសមួយដែលអ៊ីនសាអល់ឡោះបានបញ្ជាក់ក្នុងរឿងនេះដែរគឺអ៊ីរ៉ាហ៊ីមហ៊ុលឡោះគាត់បានយកអាយ៉ាត់មួយដែលបានលើកឡើងអំបញ្ញមិញដើម្បីបញ្ជាក់ជាផុសតាងនៅក្នុងបែបនេះហើយនឹងហាឌីសដែលបានអានសាប៊ីតប៊ិនអ៊ឌហាករ៉ាឌីយ៉ាឡោះអានហ៊ូកាឡាមានបុរសម្នាក់نظر رجل أن ينحر إبلا នៅក្នុងកន្លែងមួយប៊ូណាឬក៏ប៊ូវ៉ាណានឹងជាឈ្មោះកន្លែងមួយដែលស្ថិតនៅការីបុមមីនម៉ាកាដែលស្ថិតនៅជិតទីក្រុងម៉ាកាអញ្ចឹងហាឌីសដែលបានរាយការណ៍អំពីសាហាបាត់សាប៊ីតប៊ិនអ៊ឌហាកគាត់បាននិយាយថាមានបុរសម្នាក់បាន nazar នៀតណាយើងថា nazar មានបំណងឬក៏ nazar ប្រាថ្នាដើម្បីទៅសម្លេះសត្វអូតមួយនៅកន្លែងមួយដែលគេហៅឈ្មោះថាប៊ូណាឬក៏ប៊ូអាណានេះជាឈ្មោះកន្លែងស្ថិតនៅតំបន់មួយគេហៅអសាឌីយ៉ានេះឈ្មោះកន្លែងណាអញ្ចឹងនៅពេលដែលគាត់នៀតប្រាថ្នាចង់ទៅយកសត្វអូតនោះទៅសម្លេះនៅទីនោះគាត់ថាគាត់ចង់សម្លេះសត្វអូតមួយនៅកន្លែងនោះ فسأل النبي صلى الله عليه وسلم ប៉ុន្តែគាត់បានសួររ៉ាស៊ូលឡោះ صلى الله عليه وسلم فسأل النبي صلى الله عليه وسلم អញ្ចឹងយើងដឹងហើយថា nazar ម៉ាក់ណា nazar មានន័យថាយើងដាក់កាតព្វកិច្ចអ្វីមួយទៅលើខ្លួនយើងនៅក្នុងការតអាត់ទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាដែលហុគមសារ៉ាមិនបានដាក់មកលើយើងទេណាឧទាហរណ៍ថាគាត់ថាបើសិនជាគាត់ជាសះស្បើយណាគាត់នឹងទៅធ្វើរកុនហាជីឬក៏គាត់នឹងបួស3ថ្ងៃឬគាត់នឹងទៅធ្វើអ៊ុមរ៉ាឬគាត់សតកោនឹងបរិច្ចាគជាមួយណាអញ្ចឹងគាត់ថាអញ្ចឹងណាអញ្ចឹងនេះគេហៅថា nazar នៅក្នុងការតអាត់ទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអញ្ចឹងហុគមវា nazar នេះនៅពេលដែលយើង nazar ហើយគឺត្រូវតែអនុវត្តវាត្រូវតែធ្វើវាណាឧទាហរណ៍អ្នកខ្លះថាបើសិនជាកូនរបស់លិនប្រឡងជាប់បាក់ឌុបលិននឹងធ្វើប៉ះឡាអីគេហៅថា$100ឬក៏ដាក់ម៉ាស្ជីត$100អានោះឧទាហរណ៍អញ្ចឹងណាអញ្ចឹងដំបូងឡើយហុគមអ៊ីស្លាមគឺអត់បានដាក់កម្រិតឲ្យគាត់ថាត្រូវតែធ្វើសតកោះចំនួន$100ទៅអីចឹងទេប៉ុន្តែគាត់ដាក់លក្ខខណ្ឌថាបើសិនជាកូនគាត់ប្រឡងជាប់ឬក៏បានស្លាមាត់នៅក្នុងការធ្វើដំណើរមកដល់ផ្ទះវិញអញ្ចឹងទៅគាត់នឹងសតកោះ$100អញ្ចឹង$100នេះគឺគាត់ត្រូវវ៉ាជីបគាត់ដាក់វ៉ាជីបលើខ្លួនឯងគាត់អានោះគេហៅថា nazar ត្រូវតែធ្វើវាអានោះហុគមnazar ហើយហុគម nazar នេះទៀតគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានបញ្ជាក់ថាវលយូហ្វូនូឌូរហុមអញ្ចឹងហុគមដែលអ្នកដែល nazar នេះគឺត្រូវតែធ្វើវាដែលបើមិនធ្វើគឺឌូសាអញ្ចឹងនេះហុគម nazar លិនចង់បញ្ជាក់ហាហ្សាឌីអញ្ចឹងលិនត្រឡប់មកហាឌីសរបស់យើងវិញមេរៀនរបស់យើងគឺហាឌីសដែលរ៉ាស៊ូលឡោះ សល្លឡោះអាឡៃហ៊ីវសល្លាមបានសួរបុរសនោះដែលគាត់ថាគាត់ចង់ទៅសម្លេះសត្វអូតមួយនៅកន្លែងប៊ូអាណាហ្នឹងអញ្ចឹងរ៉ាស៊ូលឡោះ សល្លឡោះអាឡៃហ៊ីវសល្លាមសួរ هل كان فيها وثنا من أوثان الجاهلية يعبد នៅវាសួរបុរសនោះថាកន្លែងនោះកន្លែងប៊ូណាឬក៏ប៊ូអាណានោះតើវាគឺជាកន្លែងដែលសម័យជាហ៊ីលីយ៉ាពីមុនមកដែលគេគោរពអ៊ីបាដាតផ្សេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាដែរទេកន្លែងដែលអ្នកចង់ទៅយកអ៊ុនតាយកទៅសម្លេះនៅទីនោះ
កន្លែងនោះតើវាមានពាក់ព័ន្ធពីមុនមកវាគឺជាកន្លែងដែលគេគោរពផ្សេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាដែរទេណាអាហ្នឹងនប៊ីស៊ូលក្រោយមកកលូពួកគេបានឆ្លើយទូលនប៊ីថាឡាគ្មានទេរ៉ាស៊ូលឡោះចឹងថាកន្លែងនោះគឺអត់មានពាក់ព័ន្ធអីរឿងរ៉ាវសម័យជាហលីយ៉ាឬក៏ជាកន្លែងដែលល្បីដែលគេគោរពផ្សេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទេចឹងនប៊ីស៊ូលទៀត فهل كان فيها عيد من أعيادهم តើកន្លែងប៊ូណាស់នោះជាកន្លែងដែលពួកគេយកកន្លែងនោះគឺដើម្បីធ្វើជាកន្លែងបុណ្យទានដែរឬទេ فهل كان فيها عيد من أعيادهم តើកន្លែងប៊ូណាស់ដែលអ្នកចង់ទៅសម្លេះសត្វអូតនៅទីនោះជាកន្លែងដែលពួកជាហេលីយ៉ាយកកន្លែងដើម្បីរយ៉ាបុណ្យទានរបស់ពួកគេដែរឬទេក៏លូពួកគេបានឆ្លើយទៅវិញថាឡាអត់ទេរ៉ាស៊ូលឡោះដែលពួកគេថាកន្លែងដែលខ្ញុំចង់ទៅសម្លេះណាសត្វអូននោះគឺអត់មានមិនមែនជាកន្លែងដែលគេធ្វើអ៊ីបាដាតហើយផ្សេងអំពីអល់ឡោះស៊ុបហានតាឡាហើយមិនមែនជាកន្លែងដែលពួកមូស្យរិគីនធ្វើជាកន្លែងដែលបុណ្យទានរបស់គេនោះទេណាអញ្ចឹងរ៉ូស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមសួរពួកគេអស់ខ្លាចក្រែងពួកគេបរិះម្នាក់ដែលយកអ៊ុនតាទៅសម្លេះទីនោះខ្លាចគេធ្លាក់ទៅក្នុងប្រការស្យរិកឬក៏យកទៅកន្លែងដែលគេសម្លេះក្រៅអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាឧទាហរណ៍អញ្ចឹងនៅពេលដែលរ៉ូស៊ូលឡោះបានដឹងអំពីបំណងបុរសនោះថាកន្លែងនោះគឺអត់មានពាក់ព័ន្ធជាមួយនឹងកន្លែងដែលគេគោរពផ្សេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាជាកន្លែងដែលអត់មានពាក់ព័ន្ធជាមួយនឹងកន្លែងដែលគេធ្វើបុណ្យទានរបស់ពួកជាហេលីយ៉ាទេរ៉ូស៊ូលឡោះក៏បានفقال رسول الله صلى الله عليه وسلم أوف بنذرك ចឹងនប៊ីបានអនុញ្ញាតនប៊ីបានអនុញ្ញាតថាចូលអ្នកធ្វើតាម nazar មិនថាចូលអ្នកធ្វើតាមប្រាថ្នារបស់អ្នកឬក៏បំណងដែលអ្នកបាននៀតថាអ្នកចង់ទៅសម្លេះទីនោះគឺសម្លេះបានដរាបណាកន្លែងនោះវាមិនមែនជាកន្លែងដែលមានពាក់ព័ន្ធនៅក្នុងកន្លែងដែលពួកមូស្យរិគីនយកកន្លែងនោះគឺជាកន្លែងធ្វើអ៊ីបាដាតក្រៅពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាឬគឺជាកន្លែងបុណ្យទានរបស់ពួកគេដើម្បីឲ្យអត់ពាក់ព័ន្ធទេអាចទៅសម្លេះបានអ្នកឯងចង់នេះទៅសម្លេះទៅនោះគឺអាចសម្លេះបានអញ្ចឹងហើយនេះហើយបានរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមនៅពេលដែលគាត់បានសួរដេញដោលច្បាស់លាស់ហើយនប៊ីក៏បានថាចូលឲ្យអ្នកអនុវត្តទៅតាមការនីតរបស់អ្នកចាស់គឺមិនមានបញ្ហាទេអញ្ចឹងយើងដឹងហើយថាអ្វីដែលយើងទាំងអស់គ្នាត្រូវយល់ថាការអហ្សាបះការសម្លេះសត្វដើម្បីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាគឺយើងមិនអាចយកទៅសម្លេះនៅកន្លែងដែលគេសម្លេះដើម្បីម្ចាស់ផ្សេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានឡើយអញ្ចឹងនៅក្នុងហាឌីសនេះដែរគឺឧលាម៉ារ៉ាហ៊ីម៉ាហ៊ុលឡោះឈីខសាឡេះហ្វូហ្សានគាត់បានដកស្រង់មេរៀននៅក្នុងគីតាបនេះគឺមានម៉ាសាអ៊ីលជាច្រើនដែលយើងទាំងអស់គ្នាត្រូវដឹងជាងតាមរយៈហាឌីសនេះគឺយើងទទួលបានមេរៀនជាច្រើនដូចជាសម្រាប់មុហ្វទីគាត់ចង់ថា فيه وفي الحديث دليل على مشروعية تثبت المفتي من حال السائل ومقاصده قبل إصدار الفتوى គាត់ចង់និយាយថាអញ្ចឹងមេរៀននេះសម្រាប់មុហ្វទីសម្រាប់អ្នកដែលកាត់ហុគមគឺត្រូវសួរដេញដោលឲ្យបានច្បាស់លាស់អំពីស្ថានភាពអ្នកសួរឲ្យដឹងច្បាស់សិនគោលបំណងគាត់នឹងសួរនឹងចង់យ៉ាងម៉េចឲ្យយើងដឹងសិនមុននឹងយើងចេញ fatwa ចេញហុគមអ្វីមួយឲ្យយើងសួរឲ្យបានដឹងអំពីគោលបំណងនោះសិនយើងកុំប្រញាប់ប្រញាល់នៅក្នុងការសួរហុគមដែលមិនទាន់ដឹងអំពីស្ថានភាពពិតប្រាកដជាក់លាក់អញ្ចឹងយើងមើលរ៉ូស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមនៅពេលដែលបុរសម្នាក់មកប្រាប់រ៉ូស៊ូលឡោះអំពីការទៅសម្លេះរបស់គាត់ហ្នឹងរ៉ូស៊ូលឡោះសួរអស់លេងណាសួរតើមានពាក់ព័ន្ធចេះមួយអត់បើថាអត់ទេអត់បញ្ហាទេបើសិនជាមានរ៉ូស៊ូលឡោះនឹងប្រាប់ថាវាមិនអាចធ្វើទៅបានទេដោយសារហុគមវាចេះមួយម៉ាសាឡាដែលយើងទទួលបានមេរៀននៅក្នុងនោះដែរគឺ مشروعية الرجوع إلى أهل العلم وسؤال أهل العلم អញ្ចឹងហុគមសារ៉ាគឺបានយើងទទួលបានមេរៀនថាយើងទាំងអស់គ្នាត្រូវតែវិលត្រឡប់ទៅរកអះលីអ៊ីលមូអ្នកដែលចេះដឹងហើយសួរអះលីអ៊ីលមូអញ្ចឹងបុរសនោះគាត់សួររ៉ូស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមនៅពេលដែលគាត់
niat chẳng hơi muốn quạt tuyệt phơi nó quạt su Rasulullah đây quạt su thay Rasulullah là ta ai phơi ban ớt bao sinh trong vô sạch ớt môi tơ sầm lay nó tí nung mình chẳng một trăm môi chẳng quạt su Rasulullah sallallahu alaihi wasallam đối với như tao này muốn nâng ác nâng quạt perka vầy môi ibadat ở vầy môi cứ dân mình ai phải nhà nó không cả ăn quạt về nó thế lúc ta thì dân terlap terok tuan terok ulama terok nak ceh dang ada mai soal ahli ilmuអ្នកដែលចេះដឹងឲ្យបានច្បាស់លាស់អំពីបញ្ហានោះតើវាអាចធ្វើទៅបានឬក៏មិនបានខ្លះយើងទទួលការខុសឆ្គងមេរៀនមួយទៀតដែលតកតងទៅនឹងគេហៅថា wajib wujub al wafa bin nazar iza kana an nazar ta'ah អញ្ចឹងអ្នកណាហើយដែលបាន nazar ប្រាថ្នាឬក៏បាននិយាយធ្វើអ្វីមួយនៅក្នុងការតអត់ទៅចំពោះអល់ឡោះស៊ុបហានវតាឡាគឺត្រូវតែអនុវត្តនៅវ៉ាជីបត្រូវតែធ្វើប្រការនោះដូចលិនបានលើកឡើងបាញ់មិញគឺដូចថាលើគាត់ថាគាត់ nazar មានន័យថាគាត់ដាក់វ៉ាជីបទៅលើខ្លួនគាត់ថាគាត់នឹងសតកោឬក៏គាត់បួស3ថ្ងៃឬក៏បួសមួយអាទិត្យបើគាត់រួចផុតអំពីគ្រោះថ្នាក់នេះគាត់បានស្លាមាត់ចេះមួយអញ្ចឹងមិនគាត់ដាក់វ៉ាជីបទៅលើខ្លួនគាត់អញ្ចឹងនៅពេលដែលគាត់ដាក់វ៉ាជីបហើយគឺគាត់ត្រូវតែអនុវត្តប្រការនោះហ្នឹងមេរៀនខ្លះដែលយើងទទួលបានអំពីហាឌីសដែលបានលើកឡើងអំនេះក៏ប៉ុន្តែបើសិនជា an-nazar នៅក្នុងការធ្វើម៉ាក់សៀតចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡា la yajuz al-wafa' bihi أو في شيء لا يملكه الناذر فإنه لا يلزمه ក៏ប៉ុន្តែបើសិនជាគាត់និយាយថាគាត់ទៅធ្វើម៉ាក់សៀតអញ្ចឹងនប៊ីថាចូលអ្នកគុំទៅធ្វើឧទាហរណ៍គាត់បាន nazar ថាបើសិនជាខ្ញុំបានស្លាមាត់ឬក៏បានសុខសប្បាយបានរួចផុតអំពីគ្រោះថ្នាក់នេះខ្ញុំនឹងទៅផឹកស្រាឬក៏ទៅធ្វើម៉ាក់សៀតអញ្ចឹងណាជាក្រោយមកគាត់បានស្លាមាត់មែនណាប៊ីថាមិនហារ៉ុសឲ្យគាត់ទៅធ្វើប្រការនោះទេមិនចាំបាច់ទេបើសិនជាគាត់នៀតធ្វើម៉ាក់សៀតគឺអត់វ៉ាជីបមិនហាអត់ហារ៉ុសឲ្យគាត់ទៅធ្វើទេប៉ុន្តែបើគាត់ nazar ល្អធ្វើអ៊ីបាដាតណាប៊ីចូលឲ្យអ្នកបំពេញ nazar នោះចោះ al-mas'alah al-thamina ចឹង masalah នៅក្នុងមេរៀនដែលយើងទទួលបានពីហាឌីសនេះដែរគឺហារ៉ាមចំពោះយើងនៀត nazar នៅក្នុងការធ្វើម៉ាក់សៀតទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាឧទាហរណ៍ថាបរិះម្នាក់គាត់ថាគាត់ចង់ទៅធ្វើបាបដល់ណាមួយគាត់នៀតថាបើគាត់បានសុខបានស្លាមាត់បានគាត់គាត់នឹងទៅសម្លាប់ឬក៏ទៅធ្វើបាបអ្នកនេះឬអ្នកនោះអញ្ចឹងនៅពេលដែលគាត់នៀតអញ្ចឹងគឺហារ៉ាមចំពោះគាត់បំពេញនៅការនៀតរបស់គាត់បំពេញនៅការបកប្រការរបស់គាត់ដូច្នោះដោយសារវាជាប្រការដែលម៉ាក់សៀតដែលវាជាប្រការដែលបាបកម្មដែលអល់ឡោះស៊ុបហានវតាអាឡាហាមឃាត់ឬក៏គាត់ nazar yani zabh li ghairillah ដើម្បី nazar ដើម្បីសម្លេះសត្វគោរពដើម្បីគោរពនឹងធ្វើជូនម្ចាស់ផ្សេងពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាឬក៏ទៅសម្លេះនៅកន្លែងដែលគេសម្លេះក្នុងនាមគោរពផ្សេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាចឹងហាឌីសនេះគឺជាផុសតាងមួយដែលបង្ហាញអំពី dalilun ala tahrim al-wafa bi nadar al-ma'siyah គឺជាផុសតាងដែលហារ៉ាំមិនឲ្យយើងទៅបំពេញ nazar របស់យើងដោយប្រការម៉ាក់សៀតនោះឡើយអញ្ចឹងពុទ្ធអ៊ីស្លាមពីទីកុរអាននេះគឺជាមេរៀននៅក្នុងមេរៀនទី11នៅក្នុងគិតាបតៅហីដដែលបានលើកយកមកសិក្សានៅក្នុងមេរៀនរបស់យើងថ្ងៃនេះគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡាហាមមិនឲ្យយើងទៅធ្វើអ៊ីបាដាតនៅកន្លែងដែលគេសាងសង់ឡើងក្នុងគោលបំណងអាក្រក់ក្នុងគោលបំណងគោរពផ្សេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាឬក៏ក្នុងគោលបំណងអាក្រក់ហើយដោយដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសល្លាមបានលើកយកអំពីហាឌីសរបស់អបូហាបអាម៉ាមនេះគឺ
តកតងទៅនឹងការ nazar ការនៀតអញ្ចឹងហុគមយើងទទួលបានតាមរយៈមេរៀនរបស់យើងនេះយើងដឹងហើយថាដោយសារប្រការទាំងអស់នោះវាសាសនាអ៊ីស្លាមហាមឃាត់គឺដោយសារកុំឲ្យយើងទាំងអស់គ្នាធ្លាក់ទៅក្នុងប្រការដែលហារ៉ាមប្រការដែលនាំឲ្យយើងធ្លាក់ទៅក្នុងប្រការ syirik ដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាមិនអាប់បងប្អូនឲ្យអញ្ចឹងនេះគឺជាមេរៀនរបស់យើងនៅក្នុងជំពូកទី11នៅក្នុងគីតាបតៅហ៊ីដយ៉ាគេលិនសង្ឃឹមថាពុំមួយបងប្អូនអ៊ីស្លាមទាំងអស់ទទួលបាននៅហ្វាអ៊ីដាខ្លះឬក៏អត្ថប្រយោជន៍ខ្លះអ៊ីនសាអល់ឡោះធ្វើបើមានការខ្វះខាតក៏ប៉ុន្តែអ៊ីនសាអល់ឡោះសង្ឃឹមថាអ្វីដែលយើងទទួលបានអ៊ីនសាអល់ឡោះជាតៅហ្វីកអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយរូបលិនខិតខំស្វែងយល់និងបកស្រាយឲ្យបានក្បោះក្បាយដើម្បីងាយស្រួលចំពោះបងប្អូនយើងយល់នៅក្នុងគីតាបតៅហ៊ីដនេះអ៊ីនសាអល់ឡោះយ៉ាហាហ្សាវបិលឡាហ៍តៅហ្វីកវលហ៊ីដាយះវ៉ាស្សឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុហ៍